បាទនេះគឺឆ្នាំងដែលចំហុយលបាយដីលបាយសម្រាប់ដកកូននៅក្នុងការលើនឹងមានទី1យើងដាក់ដីលបាប់ដីដបូកយើងកណ្ដាលម៉ាត់ចេះតែបកកើតមករហូតមួយភាគដើម្បីបកកើតមកឲ្យបានប្រកបយើងកាមដុតពីរភាគពុកដូងពីរភាគអាយកូពីរភាគអាយកូដែលស្ងួតដែលយើងទុកប្រហែលជា7 8ខែដាក់ចូលក្នុងហ្នឹងបាទនេះគឺផេះដែលយើងដុតកាមបាទនេះក្នុងនេះមានអានេះពុកដូងដីដបូកអានឹងអាចកោបោកចូលគ្នាមួយផែទៀតពួនមុខ